មានអង្គខ្លះលោកមកថាអាត្មាថាអាត្មានឹងនិយាយខុសមើលក្នុងប្រសូតមើលពុញ្ញកិរិយាវត្ថុទាំង10ត្រង់កន្លែងអឺបុណ្យសម្រេចដោយការចែកចំណែកបុណ្យបានអាត្មាពោលថាអានឹងជាសមតិវោហាវាគ្មានបុណ្យណាចែកគ្នាបានទេបុណ្យវាកើតឡើងចេញពីចិត្តចិត្តមិនជ្រះថ្លាបុណ្យមិនកើតហើយបើបុណ្យចែកបានចែកបាញ់មិនចាំបាច់ទៅឲ្យប្តីឲ្យប្រពន្ធកូនចៅឲ្យធ្វើបុណ្យទៅស្អីវាគូតែបានចំណែកពីយើងទៅម្នាក់ឯងនឹងបាត់ហើយហ្នឹងឯងអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតកតងជាមួយនៅរឿងបាបបុណ្យនឹងដែរថាសត្វលោកសាព្រោះពូជណាបានផលបែបហ្នឹងអញ្ចឹងសត្វលោកហ្នឹងសត្វលោកសាព្រោះនៅពូជបែបណាទទួលបានផលបែបហ្នឹងសំដៅទៅលើយើងគ្រប់គ្នារៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងឯងបើយើងសាងកុសលអាហ្នឹងកុសលទេបើសាងអកុសលក៏អកុសលចឹងទៅប៉ុន្តែរឿងបាបរឿងបុណ្យធ្ងន់ឬស្រាលវាអាស្រ័យទៅលើយើងធ្ងន់កន្លែងណាធ្ងន់បាបចូលចិត្តតែរឿងលួចធ្វើបាបហ្នឹងតែមកគាត់ថាបាបខ្លះវាខ្មាស់គេទៅឯងវារក្សាសិលហើយបើធ្វើមុខមាត់គេដូចកើតអញ្ចឹងរៀងអែបអែបរៀងគៀនគៀនអីជាដើមអញ្ចឹងទៅឃើញទេហ្នឹងឯងប៉ុន្តែត្រូវដឹងថាអំពើអាក្រក់ដែលបានធ្វើទៅហើយទោះបីអ្នកដតីមិនដឹងក៏ខ្លួនឯងសៅមកនៅខ្លួនឯងដែរអញ្ចឹងមែនទេបងអ្នកដតីគេមិនដឹងទេមិនដឹងថាយើងធ្វើអាក្រក់អញ្ចឹងទេប៉ុន្តែយើងវានៅមិនសុខណាវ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 ាខ្មាស់ខ្លួនឯងអីខ្លួនឯងឲ្យចូលទៅក្នុងទីជំនុំចំណោមគេហ្នឹងរៀងទ្រោមទ្រោមអត់សូវរីកទេដូចបលាបក្រាបអញ្ចឹងណាជន់ទៅទ្របអញ្ចឹងទៅដល់ទៅពេលគេឈប់ជន់ក៏ស្រាយចេញមកអញ្ចឹងទៅនឹងអញ្ចឹងអញ្ចឹងសេចក្តីល្អនៅពេលណាដែលយើងបានសន្សំរឿយៗជាប្រក្តីហើយសូមព្យាយាមបំពេញតទៅទៀតទោះបីជាដង្ហើមចុងក្រោយប៉ុណ្ណាក៏ដោយហ្នឹងឯងហើយបើយើងបានបំពេញនៅកុសលច្រើនទៅរៀបនឹងចិត្តតិនេះអាចិត្តនឹងវារលឹកឃើញនៅរឿងល្អគណៈចិត្តចុងក្រោយទៀតនឹងស្លាប់រលឹកឃើញរឿងល្អបដិសន្ធិនៅក្នុងកាមសុគតិភូមិបាទហើយបើថាគណៈចុងក្រោយនឹកឃើញរឿងអកុសលធ្លាក់ទៅកាន់អបាយដែរសិលបរិសុទ្ធនឹងក៏ដោយតែយល់ថាអញរក្សាសិលបរិសុទ្ធហើយចិត្តអាត្មាអញជ្រះស្រឡះថ្លាល្អហើយអញ្ចឹងអញមិនងាយធ្លាក់ចុះអកណ្ណបាយភូមិទេកុំសម័យពុទ្ធកាលមានភិក្ខុមួយអង្គបតិមកសង្វរៈសិលរបស់លោកនឹងល្អត្រឹមត្រូវណាស់អាជីវៈបារិសុទ្ធិសិលក្តីចតុបារិសុទ្ធិសិលទាំង4ហ្នឹងណាយើងថាសិល4របស់ភិក្ខុហ្នឹងណាបតិមកសង្វរៈសិលអាជីវៈបារិសុទ្ធិសិលអីជាដើមហ្នឹងគឺថាសិលរបស់លោកស្អាតផូរផង់អត់មានអាបត្តិអីទេតែទៀបនឹងស្លាប់ហ្នឹងវាជាប់ជាមួយនឹងអាជីវោថ្មីរបស់លោកឯណោះចិត្តហ្នឹងវាជាប់ហ៎មើលសិលឡើងបរិសុទ្ធដល់តែសិលបរិសុទ្ធវាជាប់អាទៀបនឹងស្លាប់វាជាប់ជាមួយនឹងជីវោថ្មីរបស់លោកចិត្តតិព្រឹបភ្លាមកើតជាចៃក្នុងជីវោហ្នឹងឯងឃើញទេបានព្រះអង្គទ្រង់អនុគ្រោះដល់ទៅពេលកើតជាចៃទៅវាតោងជីវោហ្នឹងទៅលោកភិក្ខុទាំងឡាយលោកឃើញថារបស់អត់ម្ចាស់ហើយដាច់អាល័យហើយអញ្ចឹងក៏ចែកដល់តែចែកទៅស្រាប់តែចៃវានៅកន្លែងជីវោថាលោកម្ចាស់កុំយករបស់ខ្ញុំកណាអាចៃទូចហ្នឹងណាលោកម្ចាស់កុំយករបស់ខ្ញុំកណារបស់ខ្ញុំកណាទេបានព្រះអង្គទ្រង់ជ្រាបរឿងហ្នឹងព្រះអង្គទ្រង់ហាមភិក្ខុទាំងឡាយមិនឲ្យតន់ចែកទេតតែ7ថ្ងៃក្រោយសំចែកពីព្រោះចែកបានស្លាប់ពីនឹងហើយហើយបើសិនថាភិក្ខុទាំងឡាយឬព្រះអង្គទ្រង់មិនហាមទេភិក្ខុទាំងឡាយចែកគ្នាចែកនឹងខឹងដោយអំណាចទោសៈនាំទៅកាន់នរកបាទឃើញទេអាហ្នឹងចឹងណាអសម័យពុទ្ធកាលហ្នឹងទៀតមានភិក្ខុមួយអង្គលោកជិះទូកលោកអត់មានគេហៅថាសិលលោកមិនធ្លុះធ្លាយទេព្រោះវាអចេតនាលោកទាញអាដើមដូចជាស្មៅដុះនៅនឹងទឹកហ្នឹងដើមរៃហ្នឹងហើយរៃទឹកដល់លោកអត់មានចេតនាទេវាមិនជាអាបត្តិអីលោកតែដល់លោកសៅមងចិត្តណាសៅមងចិត្តហ្នឹងធ្លាក់ទៅកាន់អបាយភូមិបានទៅកាន់កើតជានាគឃើញទេអាហ្នឹងរឿងហ្នឹងរឿងគណៈចិត្តចុងក្រោយហ្នឹងហ្នឹងហើយអញ្ចឹងបានយ៉ាងណាយ៉ាងណាសំលៀងចិត្តហ្នឹងទៅសំលៀងចិត្តហ្នឹងឲ្យមុតណាកុំទៅសំលៀងគេភ្នែកហ្នឹងក៏កុំសំលៀងគេដែរត្រូវងាកមកសំលៀងនៅចិត្តរបស់ខ្លួនឯងត្រាអញមើលទៅប្រាប់ក្មេងៗហ្នឹងមើលវិញ ណែពួកប្អូនប្អូននឹងអត់ស្ដាប់គ្នាទេប្រាប់អត់ស្ដាប់គ្នាសោះឃើញប្អូននឹងរឹងនៅតែហ្នឹងឯងស្មានតែឃើញមករញ៉េរញ៉ៃស្ដីឲ្យមកកវែលកវែលគិនគិនហ្នឹងមកទៅផ្អែមជាមួយហ្នឹងហើយអញ្ចឹងសំខាន់អាកណៈចិត្តចុងក្រោយហ្នឹងសំខាន់ណាស់សំលៀងវាឲ្យបានព្យាយាមទៅនេះខ្ញុំកណាខំធ្វើបន់ចង្ហត់ដល់លើលោកម្ចាស់សំដែងអញ្ចឹងអញ្ចឹងបន់អត់ជួយទេមិនមែនបន់មិនជួយទេបន់វានៅតែយើងបំពេញទៅហើយធ្វើទៅហើយវានៅតែមានឱកាសក្នុងការឲ្យផលអញ្ចឹងក៏ប៉ុន្តែអាកណៈពេលដែលចិត្តចុងក្រោយវាសៅម៉ងនេះហើយតែសៅម៉ងហើយវាមានឱកាសឲ្យអាបាបផ្សេងផ្សេងវាឲ្យផលតាមលំដាប់ហ្នឹងដែរអាហ្នឹងត្រូវដឹងអញ្ចឹងណាអញ្ចឹងសំខាន់ណាស់អាចិត្តចុងក្រោយហ្នឹងមើលមានញាតិញោមខ្លះគាត់ខំប្រឹងប្រព្រឹត្តសេចក្តីល្អហូហែហើយយើងមើលឃើញគាត់វាប្រព្រឹត្តសេចក្តីល្អហូហែតែដល់ពេលទៀបនឹងស្លាប់វិញវ័នដូចអាត្មាលើកឡើងញោមស្រីម្នាក់នៅចិត្តផ្ទះយាយអាត្មាអញ្ចឹងគាត់នៅលក់ចាប់ហួយដល់គាត់នៅលក់ចាប់ហួយស្រាប់តែគាត់ទៅវត្តទៅវាបុណ្យទានផ្កាប្រាក់ទានវសាថ្ងៃសិលអូមកមកកច្រែងរបស់គាត់ហ្នឹងអាកច្រែងយូររបស់គាត់ទិញម្ហូបហ្នឹងអីវ៉ាន់មកមកពេញមកហ្នឹងឯងទៅវត្តដល់ទៀបនឹងស្លាប់ពុទ្ធោឮតែ1គីឡូ8ខាំពាក្យនេះបើនិយាយចឹងគេថាអាត្មានឹងនិយាយចេះបង្កើតរឿងវាមិនដែលអាអ្នកមិនដែលវាមិនតាន់ជួបវាជួបម្ដងបានដឹងខ្សឹបតែពុទ្ធោ1គីឡូ8ខាំជីវ័នចិត្តរបស់គាត់វាតោងហ្នឹងពុទ្ធោ1គីឡូ8ខាំ1គីឡូ8ខាំហ្នឹងដំណើរនេះមិនមែនទៅកាន់សុគតិទេដំណើរទៅកាន់ទុគតិជាជាពំខានឃើញទេអញ្ចឹងបានអាត្មាចេះថាអ្នកខ្លះមកស៊ូរឹងខ្ញុំកណានឹងកើតស្លាប់ស្លាប់ពីនឹងទៅទៅកើតនៅទីណាព្រះអង្គបើធ្វើបុណ្យច្រើនអញ្ចឹងអាត្មាក៏ថាអាត្មាមិនដឹងទេកុំមកស៊ូតែស្លាប់ទៅកើតទីណាហ្នឹងត្រឹមតែថ្ងៃស្អែកអាត្មាមិនរងទៅតាណាមិនដឹងផងត្រូវទៅទៅប្រិចភ្លាមហ្នឹងហើយបានអាត្មាក៏ពោលថារឹងជាតិមុខកើតទៅទីណាទីណាមិនសំខាន់ទេសំខាន់ថាតើបច្ចុប្បន្ននេះធ្វើអីហ៎បច្ចុប្បន្នធ្វើអីប្រព្រឹត្តសេចក្តីល្អដែរឬអត់គោរពបម្រើមេដាបៃតាចាស់ព្រឹទ្ធាចារ្យតកោរៀមច្បងគោរពដល់សមណព្រាហ្មណ៍បានធ្វើហើយឬនៅបើថាខ្លួនឯងបានធ្វើហើយកាលខាងមុខវាមានផលមកអញ្ចឹងគោរពមេដាបៃតាចាស់ព្រឹទ្ធាចារ្យសមណព្រាហ្មណ៍បុគ្គលនេះកើតមកក្នុងត្រកូលខ្ពង់ខ្ពស់មិនត្រកូលថោកទាបទេត្រកូលគេអ្នកមានកិត្តិយសគេឈ្មោះបើថាបុគ្គលនឹងបច្ចុប្បន្នចេះឲ្យទានអីផងអាហ្នឹងផលដែលបានមកទទួលបានអីគេទទួលបានជាបុគ្គលបរិបូរណ៍ដោយភោគៈសម្បត្តិហ្នឹងបរិបូរណ៍ដោយភោគៈសម្បត្តិជនដែលរក្សាសិលមិនសម្លាប់សត្វផលដែលទទួលបានគឺជាអ្នកមានអាយុវែងឃើញកុសលវាឲ្យផលមកអញ្ចឹងទេហើយបើបច្ចុប្បន្នយើងចង់បានអាយុវែងស្រាប់តែយើងសម្លាប់សត្វមិនចង់ឈឺច្រើនទេនិយាយវាថាបន់ព្រះសំពះទេវតាឲ្យឃើញអ្នកតាតាណាក៏សុំដែរសូមបើកូនចៅសុខសប្បាយតែមិនសមថាអពុយកើតទុកឃើញទេអញ្ចឹងកម្មសន្សំបែបណាអនាគតហ្នឹងគឺជាផលត្រូវចាំបច្ចុប្បន្នជាហេតុអនាគតគឺជាផលបើចង់ដឹងថាជាតិមុខខ្ញុំទៅទីណាមិនបាច់គុយគិតទេគ្មានណាទៅដឹងទេបើគ្មាននៅវិជ្ជាដែលអាចដឹងពីដំណើរចតិបដិសន្ធិទេមិនដឹងទេអញ្ចឹងវាអត់សំខាន់ថាតើជាតិមុខជ្រួញពិសីនឹងខ្ញុំច្រាប់ក្តីឬក៏ឈ្មោះភ្លេចឈ្មោះអស់ជាតិខ្ញុំញៀបស្លាប់ពីនឹងទៅទីណាកុំឆ្ងល់សំខាន់បច្ចុប្បន្ននេះធ្វើតែបច្ចុប្បន្នឲ្យល្អកាយសុចរិតវិជ័យសុចរិតមโนសុចរិតទៅល្អបាត់បាត់ទៅហើយប៉ុន្តែហេតុអីបើថាបើវាមិនទៀងចឹងដដែលខំប្រឹងធ្វើល្អទៅអីបើទៀមស្លាប់ជួនកាលអ្នកខ្លះធ្វើបុណ្យច្រើនហើយដល់ទៀបនឹងស្លាប់តែគាត់ផ្្លាត់កតិអាហ្នឹងមកពីសេចក្តីល្អរបស់គាត់វាកដេបកណ្ដប់តោះណាហ្នឹងហើយអញ្ចឹងនៅពេលណាដែលយើងបានសន្សំសេចក្តីល្អរឿយរឿយជាប្រក្តីណាសន្សំមកសេចក្តីល្អនឹងបានរឿយរឿយជាប្រក្តីនៅពេលដែលទៀបនឹងស្លាប់ណានេះអារម្មណ៍ទាំងអស់ហ្នឹងណាអារម្មណ៍ទាំងអស់ហ្នឹងវានឹងរលឹកឲ្យបានឃើញវាគ្រាន់បើជាងចុះបើយើងអត់បានសំសេចក្តីល្អសោះត្រៀបនឹងស្លាប់ឃើញតែវាយក្បាលឆ្កែឃើញតែគប់ឆ្មាឃើញតែស្ទូចត្រីឃើញតែលួចបន្លំបោះគេអានេះអានោះបោកបញ្ឆោតគេអាកម្មវាត្រូវឲ្យកម្មវាត្រូវឲ្យ អញ្ចឹងបានចេះតែពោលព្រះអង្គសម្ដែងច្បាស់ណាស់សត្វលោកសត្វប្រុសពូជណាបានផលបែបហ្នឹងហើយអ្នកខ្លះសួរអាត្មាថាខ្ញុំកណាឆ្ងល់ម៉ែខ្ញុំធ្វើអាក្រក់ហើយដល់ពេលហើយគាត់ស្លាប់បាត់ទៅហើយខ្ញុំកណានឹងរងនៅសេចក្តីទុក្ខប្រហែលជាដោយសារម្ដាយខ្ញុំក៏ធ្វើកម្មកម្មមួយធ្លាក់មកខ្ញុំអត់មានទេអត់មានទេឃើញញាតិញោមខ្លះគាត់ថាថ្ងៃខំធំប្រឹងធ្វើអាក្រក់ថ្ងៃជាមើលបាបធ្លាក់ទៅលើកូនថ្ងៃណាអត់ទេមិនចឹងទេតែនិយាយចឹងភ្លាវសត្វលោកសត្វប្រុសពូជណាបានផលបែបបែបហ្នឹងអ្នកខ្លះត្បិតតែមានបន់មកជាមនុស្សមែនប៉ុន្តែខ្សត់ទ្រព្យសម្បត្តិមានបន់មកជាមនុស្សមែនប៉ុន្តែពិការភាពមានបន់កើតជាមនុស្សមែនតែល្ងងណានិយាយបោកចោះបោកឡើងទៅអត់ជួលញល់ក្បាលកវីតតាប់ដូចគោស្រាំងតិចចឹងឃើញទេអាហ្នឹងចឹងណាឧបនិស្ស័យនៃការសន្សំមកបានក្នុងលោកនេះមិនមែនចេះតែបានអារបស់ free free នឹងមកទេកុំទៅឆោតពេកនោះអានិយាយហើយនិយាយទៀតពិភពលោកនេះគ្មានរបស់ free ទេទោះបីជាថាខ្ញុំគេឲ្យ free អាហ្នឹងមកពីកុសលថ្នាក់ទានណាបានគេចង់ឲ្យហ្នឹងតែសុំទានគេគេឲ្យហ្នឹងមិនមែនអ្នកសុំទានដោយសារតែចង់ឲ្យណាជួនកាលពេលខ្លះបុគ្គលវាមានកម្មដែលមិនត្រូវទទួលបានជួនកាលអាត្មាឲ្យទានគេមកអន្ធឹកដល់ទៅពេលអ្នកនឹងមកមិនដឹងថាមកណាឡើយឈ្ងោកចុចទូរស័ព្ទឈ្ងោកមើលលេខចុចទូរស័ព្ទឬកូនសិស្សប្រាប់ក៏លេខមើលស្ដាំឡានដល់ភ្លើងស្តុបទៅមុខបានឃើញទេអាហ្នឹងវាអញ្ចឹងហើយបើយើងមិនបានពិចារណាអញ្ចឹងទេនិយាយពីថាផ្លូវចិត្តកន្ទក់កន្ទិញត្រូវចាំព្រះពុទ្ធដីកាតែព្រះអង្គសម្ដែងថាសត្វលោកសាបព្រោះពូជណារមែងបានផលបែបបែបហ្នឹងហើយបុគ្គលពៀលនេះសាងតែអំពើអាក្រក់ហ្នឹងឯងព្រះអង្គទ្រង់សម្ដែងចរន្តិពាលាទុំមេធិអមិតទេនេវៈអត្តនាករោនតាបាបកាំងកម្មੰយ៉ាងហោតិកដុកផលាំងជនទាលទាំងឡាយមានប្រាជ្ញាអន់អាប់រមែងមានខ្លួនបីដូចជាសត្រូវនឹងខ្លួនឯងដោយសាងតែបាបកម្មដែលមានផលក្តៅក្រហាយឲ្យដល់ខ្លួនខ្លួនឯងអ្នកណាក៏ដោយមិនថាលោកមិនថាកុហកឲ្យតែសាងនៅអំពើអាក្រក់អាអំពើដែលខ្លួនឯងបានសាងមិនថាចំពោះមុខឬក្រោយខ្នងហ្នឹងវាតាមបន្លាចវាតាមញោមញីឲ្យយើងនឹងវាអត់សប្បាយចិត្តវាអត់ស្រឡះចិត្តហើយវាខ្លាចគេដឹងរឿងខ្លួនឯងទៀតបងអញហ៊ានអញ្ចឹងបានបងដែរថាជនពេលមានសត្រូវរមែងមានខ្លួនបីដូចជាសត្រូវនឹងខ្លួនឯងនេះគឺត្រង់ថាវាបន្លាចខ្លួនឯងជានិច្ចខ្លាចណាខ្លាចគេដឹងខ្លាចគេលើឃើញខ្លាចគេលឺទៅវាធ្លាក់អស់យោស័កទូនាទីមុខមាត់អីផ្សេងវាវាសរសើបវាខ្លាចវាប្រៀបបីដូចជាថាដូចថ្មឈឺក្បាលអញ្ចឹងមិនច្បាស់គេមកវាយក្បាលទេណាត្រូវតែអាម៉ាស៊ីនត្រជាក់ឡានវាមានសុគីអូយសុគីឡើងណាណីឃើញទេអ្នកសាងអំពើបាបគឺបែបហ្នឹងហើយវាអាចធ្ងន់ជាងហ្នឹងទៀតបងដូចជានីចន្ទៈសូការិកៈអីជាដើមញាតិញោមធ្លាប់និទានឲ្យស្ដាប់ច្រើនដងហើយនីចន្ទៈសូការិកៈហ្នឹង55ឆ្នាំរបស់គាត់ហ្នឹងអត់ដែលបានធ្វើបុណ្យដាក់ទានអីទេណា55ឆ្នាំរបស់គាត់ក្នុងធម្មបតតកថាយាមកវៈលោកបញ្ជាក់ថានីចន្ទៈសូការិកៈនៅចិត្តវត្តវត្តវេលវ័នព្រៃឫស្សីព្រៃឫស្សីរំព្រៃឫស្សីណាចិត្តនៅក្នុងវត្តវេលវ័នព្រៃឫស្សីហ្នឹងនៅក្រុងរាជក្រឹសលោកបញ្ជាក់ថា55ឆ្នាំរបស់នីចន្ទៈសូការិកៈហ្នឹងមិនដែលចេះឲ្យទៀតពពុទ្ធទ្រង់គង់ប្រថាប់នៅវត្តវេលវ័នហ្នឹងមិនដែលដាក់បាតដល់ភិក្ខុសាមណេរឬក៏ព្រះសម្មាសម្ពុទ្ធបាយអ្វីសម្ដែងគូមិនដែលទេដល់ទៅពេលថ្ងៃមួយគាត់សម្លាប់ជ្រូកប្រកដីរបស់គាត់គាត់សម្លាប់ជ្រូកនឹងឯងនីចន្ទៈសូការិកៈហ្នឹងក៏គាត់សម្លាប់ជ្រូកអញ្ចឹងទៅលោកបញ្ជាក់ថាគាត់បានយកដំបងនឹងឯងវាយជ្រូកឲ្យប៉ោងសាច់វាយឲ្យប៉ោងសាច់ហើយបានគាត់ចាប់ផ្ដើមយកកំណាប់ឈើប្រហែលប៉ុណ្ណឹងទៅទល់នឹងមាត់ជ្រូកនឹងហើយគាត់យកទឹកដែលកំពុងពុះក្តៅនឹងឯងអត់ទាន់ស្លាប់ណាជ្រូកហ្នឹងណាគាត់យកសាច់គាត់យកជ្រូកហ្នឹងទៅចងពយូហើយយកដុំឈើទៅទល់មាត់ហ្នឹងហើយយកទឹកដែលកំពុងពុះទៅចាក់ចូលក្នុងពោះជ្រូកហ្នឹងឯងនិយាយពីជ្រូកហ្នឹងស្រែកឡើងណាឡើងណីញាតិញោមស្រែកចឹងទៅបាននីចន្ទៈសូការិកៈហ្នឹងក៏បានយក កំបិតហ្នឹងហើយទឹកដែលសល់ទៅស្រោចជ្រូកនឹងហើយយកទៅកោសឲ្យសហ្នឹងហើយកោសឲ្យសអញ្ចឹងហើយបានចាប់ដើមសម្លាប់ជ្រូកនឹងទៅសាច់ណាដល់សេះយកលក់សាច់ណាល្មមដែលសម្រាប់បរិភោគបានក៏ទុកបរិភោគអាការៈដែលសម្លាប់ជ្រូកនឹងគឺប្រមាណ55ឆ្នាំនឹងគឺអត់ដែលលុះមួយថ្ងៃណាទេក្នុងថ្ងៃចុងក្រោយពួកភិក្ខុទាំងឡាយលោកនិមន្តបិណ្ឌបាតទៅស្រាប់តែឮសំឡេងជ្រូកស្រែកហើយក៏បានសន្ទនាគ្នាថាអវសោឮសំឡេងជ្រូកស្រែកមិនដឹងផ្ទះរបស់នាយចន្ទៈសូការិកៈហ្នឹងមិនដឹងថាប្រពកម្មវិធីមង្គលអីទៀតទេហ្នឹងហើយឆាន់បាយហើយក៏នៅតែសន្ទនាបានព្រះអង្គទ្រង់ដឹងព្រះអង្គប្រាប់ថាមនាលភិក្ខុទាំងឡាយសំឡេងស្រែកហ្នឹងមិនមែនជាសំឡេងជ្រូកទេតែជាសំឡេងរបស់នាយចន្ទៈសូការិកៈហ្នឹងពីព្រោះថ្ងៃជាថ្ងៃទី7ហើយដែលនាយចន្ទៈសូការិកៈហ្នឹងបានរងនៅសេចក្តីទុក្ខលំបាកទីបនឹងស្លាប់ហ្នឹងលោកបញ្ជាក់ថាភ្លើងនរកវាប្រកាសនៅក្នុងខ្លួនណាប្រៀបបីដូចជាជ្រូកហ្នឹងគេចាប់យកអាដុំហែកមាត់ចាក់ទៅក្តៅចូលស្រែកយ៉ាងម៉េចនាយចន្ទៈសូការិកៈហ្នឹងស្រែក7ផ្ទះរាប់ពីហ្នឹងទៅ7ផ្ទះដោយជុំវិញនៅអត់បានទេដល់តែអញ្ចឹងទៅបានលោកបញ្ជាក់ថាអាការៈនៃការឈឺរបស់នាយចន្ទៈសូការិកៈហ្នឹងណាលោកបញ្ជាក់ថាក្នុងខ្លួននាយហ្នឹងក្តៅណាស់ដល់ថ្នាក់កូនដល់ថ្នាក់ប្រពន្ធចាប់ចងនៅអោបទៅសល់ផ្ទះហើយក៏រើដាច់ចំណងនឹងមកដែរខ្ញុំកម្លាំងមកពីណាទេកម្លាំងកម្មចុងក្រោយណារើដាច់អានឹងហើយហើយមកលុតជង្គង់ជើង4ដូចជាជ្រូកហើយហាមាត់ស្រែកឡើងឡើងរលងពងកថ្ងៃទី7នាយចន្ទៈក៏បានចិត្តតិស្លាប់ពីនឹងទៅបានធ្លាក់ទៅនៅក្នុងអវិជ័យមហានរកនេះបានយើងចង់បញ្ជាក់ថាកម្មអកុសលដែលយើងទាំងឡាយបានធ្វើណាវាមានផលក្តៅក្រហាយអញ្ចឹងហើយយើងគេថាមិនអីទេមិនអីទេត្រឹមប្រឡំប៉ុណ្្នឹងហ្នឹងត្រឹមប្រឡំប៉ុណ្្នឹងហ្នឹងត្រឹមលួចប៉ុណ្្នឹងហ្នឹងត្រឹមប្រវាញ់ប៉ុណ្្នឹងហ្នឹងគេថាមិនអីយើងគេថាមិនអីប៉ុន្តែត្រូវចាំភ្លើងតូចភ្លើងធំគឺនៅតែក្តៅអំពើបាបធ្វើតិចធ្វើច្រើននៅតែស្អុយដូចអាចចឹងនិយាយលិមួកនិយាយតែដុំអាចប្រឡាក់ប៉ុណ្ណាក៏ស្អុយដែរតែចង់យកហេអាស្អុយវាចូលចិត្តញីហិតញីមនុស្សយើងមិនដឹងអញ្ចឹងបើថាកោបថើបតែម្ដងហើយណាកោបដល់ទៅពេលអាស្អុយនឹងញីហិតស្អុយស្អុយវាអញ្ចឹងយ៉ាងណាបុគ្គលពីលវាចូលចិត្តហិតចូលចិត្តត្រេកត្រអាលរីករាយជាមួយនឹងបាបអកុសលអញ្ចឹងឯងអញ្ចឹងញាតិញោមមកក្នុងទីនេះយើងប្រឹតព្រៀងទាំងអស់គ្នាសំលៀងទាំងអស់គ្នារកឱកាសនៃការរស់មើលទៅដូចមិនដឹងបានប្រមាណទេមើលជ្រុះអស់ហើយណាជ្រុះអស់បដៅបដៅហើយទៅពីអាត្មាមកបឹងរាំងដំបងអ្នករៀន20 30នាក់ណា20នាក់ជាងឬក៏10នាក់ជាងអីដែរក្នុងសាលាហ្នឹងអូច្រើនហើយមករៀនម្ដងម្ដងលើកត់នេះ4 10នាក់អីច្រើនយូរកាលចូល20នាក់មានក្មេងៗរៀនឡូវចាស់ចាស់ជ្រុះអស់ហើយបាត់មេមួយទៅខ្ញុំសយបាត់មួយអញ្ចឹងទៅផុតបដាបដាចង់អាត្មាកូវីដមិនបានបរិញ្ញាមិនបានអីទៀតក៏ចប់ទៀតទៅហ្នឹងហើយហ្នឹងអញ្ចឹងអញ្ចឹងរឿងបាបអកុសលនេះត្រូវចាំថានៅពេលណាដែលយើងបានប្រព្រឹត្តទៅហើយវាមិនដែលភ្លេចទេយើងអាចភ្លេចនៅអំពើអាក្រក់ដែលយើងបានធ្វើប៉ុន្តែផលនៃអំពើនោះមិនដែលភ្លេចយើងម្ដងណាឡើយវាស្មោះស្ម័គ្រណាណាប្តីប្រពន្ធអីស្មោះស្ម័គ្រនឹងគ្នាមកល្មមទេណាប៉ុន្តែតាក់ទងជាមួយនឹងរឿងវិបាករបស់អកុសលកម្មក្តីវិបាករបស់កុសលកម្មក្តីអាហ្នឹងវាឲ្យផលអត់ភ្លេចទេអាមួយដូចសមោលអន្ទោលតាមប្រាណអាមួយទៀតដូចស្នាមកង់ដែលរត់ដែលរត់អូសទៅហើយវាស្នាមកង់តគ្នាអញ្ចឹងអាហ្នឹងអញ្ចឹងណាអញ្ចឹងយើងគិតថាយើងរស់នៅបានប៉ុណ្ណឹងវាក្រៃលែងហើយណាអ្នកខ្លះមិនបានរស់ប៉ុណ្ណឹងទេឥឡូវថាខ្ញុំបានប៉ុណ្ណឹងអាយុ40ជាង50ជាងទៅបានមករៀនធម៌ចុះបើអ្នកខ្លះ80ជាងមិនដឹងធម៌បែបមុខទៅណាផងវានៅតែក្រន់បើអញ្ចឹងវានៅតែល្អអញ្ចឹងអញ្ចឹងបានឲ្យព្យាយាមត្រឹមតែអង្គុយស្ដាប់ហ្នឹងវាអត់ជាបញ្ហាទេនេះអ្នកមកអង្គុយនិយាយនេះវាមានវាត្រូវមានបញ្ហាតៅជ្រាវមើលទៅជួនកាលថ្ងៃខ្លះសុខភាពល្អនិយាយទៅរៀងបដ ாய் ទៅប្រយថ្ងៃណាសុខភាពអត់ល្អទេទាញពីមុខចាប់ពីក្រោយទាញចុះទេឡើងអេវ៉ាំងចាប់បាត់ហ្នឹងអញ្ចឹង ចឹងទោះបីជាកលៈទេសៈណាក៏យើងព្យាយាមស្ដាប់និងសិក្សាព្រះធម៌នឹងទៅតន់ឱកាសនៅមានការដែលបានកើតមកជាមនុស្សក៏យើងមានសម្បត្តិនឹងហើយណាសម្បត្តិជាមនុស្សនឹងក្រៃលែងណាអ្នកខ្លះមិនបានអត្តភាពជាមនុស្សនឹងផងលោកបានមកជាមនុស្សដែរបានតែពាក់កណ្ដាលទេអ្នកខ្លះកើតមកជាមនុស្សបនឲ្យមកកើតជាមនុស្សដែរបានតែ 70% ជើងទាំងពីរត្រូវដាច់ដៃទាំងពីរត្រូវពិការខ្លះទៀតណាត្រឹមនឹងប៉ិតចុះទៅមកឃើញគ្រូបរិញ្ញាម្នាក់គាត់បង្រៀនសិស្សគាត់ពិការដៃទាំងពីរគាត់អាចទៅសរសេរបរិញ្ញាបានអង់គ្លេសបានអស់ចាហើយខ្លះទៀតហ្នឹងមានដៃមានជើងនឹងខ្លួនឯងដែរមិនចេះត្រេកអររីករាយទេចង់ទៅងាប់លោតទឹកលេបថ្នាំចងកហើយបើថាចងកធម្មតាអីជួនកាលអាទៅលោតរត់ចូលឡានគេវាចង្រៃឡានគេទៀតណាវាចង្រៃដល់តាក់ហ្នឹងមនុស្សយើងបុកសัตว์ចាបបុកសัตว์ព្រៀបអីអត់បញ្ហាទេអាបុកមនុស្សហ្នឹងចង្រៃហ្នឹងហ្មងហើយតកង់ឡានគ្មានណាគេចង់បុកទេវាលេងតែសវឹងអត់ស្មារតីទេណាបងប៉ុន្តែបើចំពោះធម្មតាធម្មតាគេមិនចង់បុកទេតែខ្លះវាសស្លើតនិយាយពីជិះឡានទៅទេសនាម្ដងម្ដងញាតិញោមអើយស៊ូតាញ៉ាញ់ក្រោយខ្នងញោមនោះនិយាយពីថាខ្លះជិះទៅវេវកាត់មុខឡាននឹងប្រុយចឹងទៅណាបានបានទៅអូប្រហើនអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកគង់អានោះអត់ខ្លាចហ៊ានហ្មងហ៊ានគ្រោះថ្នាក់ឡើងណាណីអាហ្នឹងអញ្ចឹងបានយើងចេះតែគិតទៅថារាល់ការរស់នៅនៅក្នុងពិភពលោកនេះបើសិនបើយើងមិនមានស្មារតីទេទាំងក្រហោះទាំងបព្វជិតគ្រោះថ្នាក់មានជានិច្ចគ្រោះថ្នាក់ដែលអាត្មានិយាយនេះគឺដំណើររបស់មច្ចុរាជដែលវាកំពុងតែចូលមកមួយថ្ងៃមួយថ្ងៃហើយជឿណាសំទោសមិនមែនឲ្យជឿទេចង់បញ្ជាក់ថាយើងតែងតែឮលោកនិយាយថាពេលវេលាកុំឲ្យពេលវេលាកន្លងផុតទៅឥតប្រយោជន៍អាហ្នឹងយើងពោលស្ដាប់គ្នាឯងបានហើយប៉ុន្តែត្រូវចាំកោសកោខ្មៅពេលវេលាយប់ពេលវេលាថ្ងៃហ្នឹងតែវាកន្លងបងទៅហើយវាទំពាស៊ីអាយុជីវិតរបស់យើងហើយ1ម៉ោងថា1វិនាទី1នាទី1ម៉ោងមួយថ្ងៃមួយសប្តាហ៍មួយខែមួយឆ្នាំឥឡូវប៉ុណ្្នឹងមើលញោមឡើង7 8ទៅហើយដូចអាត្មាអីចូលពាក់កដាលចិត្តរិករ៉ាក់ខ្លាំងដែរណាមិនមែនលេងសើចទេណាអញ្ចឹងបានចេះតែភ័យខ្លួនភ័យខ្លួនថាមិនដឹងថាបានសាងទីពឹងឲ្យខ្លួនឯងហ្នឹងបានប៉ុណ្ណាបើតែភ័យយ៉ាងហ្នឹងដែរមិនមែនគុយភ័យញ័រទេណាត្រូវតែបំពេញសេចក្តីល្អជាប្រក៏ដីអូត្រេកអរបនមួយទៀតពីព្រឹកមិញបានជួយអាហារូបករណ៍ដល់លោកប្អូននៅថ្នោតជុំហ្នឹងបានមួយឆ្នាំមួយឆ្នាំហ្នឹងគេគិត$580សូមញោមអនុមោទនាហ្នឹងចេះតែព្យាយាមធ្វើទៅតន់មានអាចធ្វើបានធ្វើទៅដល់ធ្វើប្រគេនដល់លោកហើយបានតាហ៊ានគេស្នើសុំថាអាត្មាអត់មានទេអស់ហើយប្រាប់តាហ៊ានអញ្ចឹងហ្នឹងហើយថ្នោតជុំនេះអាត្មាដឹងតែនៅគៀនក្រុងដែរនៅក្រុងដែរថ្នោតជុំកល្យាននៃទូលថ្នោតជុំតែអាត្មារកវត្តនឹងឃើញទេក្រុងបាត់ដំបងបាទទូលថ្នោតជុំផ្លូវទៅស្រែ100ក៏មិនដឹងដែរវត្តហ្នឹងអាត្មាវាភ្លេចហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងចុះកដេបកដប់កដេបកដប់មកយើងចូលមកក្នុងសេចក្តីនៃពធរបស់យើងហ្នឹងហើយសិលមិញដល់ត្រឹមទី7ណា1ស្អប់ធរ2សែបគប់អសប្បរោះ3ដេកច្រើននិយាយច្រើនខ្ជិលច្រើនខឹងច្រើន4មានទ្រព្យមិនចិញ្ចឹមមេដាបេដាជរា5បញ្ឆោតសមណៈព្រាហ្មណ៍ឬអ្នកដតី6មិនចែករំលែក7ប្រព្រឹត្តល្បែង3ប្រការស្រីស្រានិងល្បែងភ្នាល់ផ្សេងផ្សេង8វេរឹករឹងត្អឹងមើលងាយញាតណែវេរឹករឹងត្អឹងមើលងាយញាតកាលពីនៅក្រដូចល្អគ្រាន់បើហ្នឹងហើយដល់តែពេលបានឡើងចិន្តាមើលងាយអ្នកខាងក្រោមសម្បូរដែរញាតិញោមសម្បូររឿងហ្នឹងមាននៅក្នុងលោកហ្នឹងមែនមិនអត់ទេកាលពីនៅកំសត់ក្រីក្រអញញឹមអញែបងអើយចេះមួយចេះពីរអូដល់ឡាដល់តែពេលរស់ស៊ីឡើងឈឹបលបងធ្វើខ្ពស់ខ្ពស់បិទខ្ពស់ខ្ពស់ហើយទ្វាបិទដាក់ផ្លាកមុខឆ្កែកាចហាមចូលហ្នឹងហើយអាហ្នឹងអ្នកដែលវីរឹករឹងត្អឹងហ្នឹងគឺមានអញ្ចឹងបងណាជួនកាលពេលខ្លះ បងប្អូនអីមកត្រូវពឹងពាក្យអីជាដើមចឹងទៅយើងអត់និយាយបងប្អូនខាតលក្ខអីណាបងប្អូនខាតលក្ខកជើធ្លុះយើងអត់និយាយទេអត់កំណត់ទេនិយាយអ្នកមានកំណត់មកចង់រស់ស៊ីអីជាដើមមកពឹងពាក្យហ្នឹងអត់ហ៊ានជួយទេហើយចាប់ដើមមើលងាយជួនកាលពេលខ្លះគ្នាប្រឹងប្រែងវាអត់បានណាវងមនុស្សម្នាក់ម្នាក់ណាមិនចង់មានស៊ូមើលអ្នកលេងលបាយក៏ដោយគាត់ចង់មានដែរគាត់ខំប្រឹងលេងហ្នឹងអ្នកចាក់ឆ្នោតហ្នឹងក៏គាត់តែគាត់លេងទៅហើយវាឈ្នះរង្វាន់ហ្នឹងបានមាននឹងគេមួយលានកំប៉ុងត្រូវមកកំប៉ុងហ្នឹងវាចំណេញដល់ម្ចាស់តិចហ្នឹងអញ្ចឹងពេលខ្លះមើលងាយសាច់ញាតបានខ្ពង់ខ្ពស់អីជាដើមចឹងទៅមើលងាយសាច់ញាតឯងអត់ឲ្យតម្លៃហើយបើថាខ្លួនឯងហ្នឹងជាមនុស្សបានសិក្សារៀនសូត្រច្រើនផងចាប់ដើមវារឹកបណ្ដោយពើងទ្រង់បុកក្លៀកស្គាល់ណាហ្នឹងហើយវារឹកពើងទ្រង់បុកក្លៀកចឹងទៅនិយាយជាមួយបងនិយាយជាមួយប្អូនអត់មានក្បាលអត់មានកតុយហៃអើហៃអើហែងអញស្មើតែគ្នាអីជាដើមចឹងទៅណាក៏មានដែរហ្នឹងហើយរហូតដល់អ្នកខ្លះទៀតហ្នឹងវាមានសេចក្តីរឹងរូសរឹងត្អឹងម្ដាយក្រប៉ុន្តែដល់តែខ្លួនឯងមានទ្រព្យទៅរកស៊ីបានរៀនចេះដឹងមានចំណេះចេះដឹងរកស៊ីមានទ្រព្យមានសមត្ថទៅដល់តែពេលមានទ្រព្យអត់អស់គុណឪពុកម្ដាយទេគាត់ថាម៉ែឯងបង្កើតមកក្រអ្នកខ្ញុំណាខ្ញុំប្រឹងខ្លួនឯងបើខ្ញុំមានជឿបើគាត់ដាក់ថ្នាំកាច់ងាប់ទៅបានមកខ្ញុំប្រឹងប៉ុណ្្នឹងទេអត់បានទេអារឿងហ្នឹងចឹងចឹងណាក៏នៅតែជាមានសេចក្តីល្អដែរហើយជួនកាលមើលងាយអាត្មាធ្លាប់និយាយមានកូនចៅខ្លះមើលងាយម៉ែខ្លួនឯងថាម៉ែខ្លួនឯងវាល្ងងណាស់ប៉ុន្តែមានដឹងទេមនុស្សចាស់ទាំងពីរនាក់ដែលឯងកំពុងតែស្ដីបន្ទោសថាវាល្ងងណាស់វាមិនចេះទេហ្នឹងណាម្នាក់ហ្នឹងឧបត្ថម្ភឲ្យឯងបានរៀនដល់បណ្ឌិតមែនទេញោមម្ដាយឪពុកល្ងងមែនពិតតែកូនរៀនចប់សិទ្ធិថ្នាក់បរិញ្ញាបត្រណាមិនមែនលេងសើចទេណាប្រឹងប្រែងណាស់ប៉ុន្តែមានកូនខ្លះហ្នឹងវាចោលមកសៀតអញ្ចឹងមែនវាគ្មានតែដឹងគុណស្រ័យទេវាអន្សំពូជរមិលគុណហើយយើងជាឪពុកម្ដាយក៏មិនចាំបាច់ទៅខឹងសម្បាថាអញខំចំហើយឧបត្ថម្ភឲ្យមិនបាច់ទេណាវាតិចច្រើនវានៅតែមានអញ្ចឹងថាវានៅមានថាវាមិនបានទៅជេរបន្តិចអីទេប៉ុន្តែជួនកាលអាតោសៈហ្នឹងវាខឹងកើតឡើងដែរហូរទឹកភ្នែកណាទឹកភ្នែកហើយអាទឹកនេះក៏តោសៈដែរណាអន់ចិត្តនឹងខ្លួនឯងមានកូនមកអញ្ចឹងមិនសមប្រកបដោយគេព្រៀបផ្ទឹមណាកូនគេមិនដូចកូនអញកូនអញដូចកូនគេបើសិនកូនអញដូចកូនគេមិនដឹងល្អប៉ុណ្ណាទេណោះគ្រីហូរទឹកភ្នែកដល់ហាមហ្នឹងហើយឃើញអូទេបើបាក់មកមានយោនិសោមនសិការៈអញ្ចឹងអត់អីទេម្យ៉ាងតែពេលខ្លះចាំមើលជាទូទៅមិនសូវធៀបជាមួយអ្នកដែលអន់ជាងខ្លួនទេធៀបឡើងធៀបចុះប៉ះចំតាអ្នកគេខ្ពស់ជាងធម្មតាយកជីវិតខ្លួនយើងវាកម្រិតត្រឹម6ទៅប្រៀបជាមួយនឹងគេ25ខុសគ្នាស្រឡះមកតែបើយើងងាកមកមើលអ្នកដែលគេអន់ជាងយើងអញបើតកូនវាមិនសូវដឹងគុណមែនពិតក៏ប៉ុន្តែអញអាចគ្រាន់បើជាងអញហ្នឹងដូចថាកូនវាមិនមកមិនបានជាគ្នាតែអញមិនសិលជាគ្នាឃើញទេមានការឲ្យទានជាគ្នាមានញាតិពធមករៀនធម៌ជាមួយគ្នាហោហាយហ្នឹងណាហ្នឹងមិនលេងសើចអីអាហ្នឹងរឿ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 ងដែលយើងគិតមិនដល់បើគិតដល់អត់ការទុកចឹងទេតែអាគិតមិនដល់ហ្នឹងអង្គុយយំឯងទៅហ្មងណាធ្លាប់មកឃើញអឺជីដូនអាត្មាដល់គាត់ចាស់ចាស់ក៏ឃើញអាត្មាបំរើមើលថែគាត់គាត់មកអង្គុយយំមកវ៉ាន់ឯងសំដាងដល់ហើយបានចៅប៊ូសចៅអីមើលថែខ្ញុំអត់ទេបងឯងអត់ទេបងឯងក៏សំណាងម្លេះបងអញ្ចឹងណាតែអាហ្នឹងបំណាញាតិញោមបំណាមនុស្សម្នាក់ម្នាក់វាសង្ហេតុមិនដូចគ្នាហើយកាលអាត្មានៅកុហកកាលអាត្មានៅកុហកតារបស់អាត្មាគាត់ឈឺដែរអាត្មាលើកអាចលើកនោមបាយទឹកនំចំណុចដែរតែអត់អាចឧបត្ថម្ភឲ្យគាត់អញ្ចឹងបានទេដោយសារកាលហ្នឹងមិនអីទៅច្រកនំអានំកំពងអាមួយថ្ងៃ3 4000ហ្នឹងនិយាយពីអាផ្សែងបច្ឆេះជាគៀងចូលច្មោះឡើងខ្មៅពឹកអាវជូតមកខ្មៅពេញទៅនឹងឯងហ្នឹងហើយដល់ឥឡូវនេះយើងបានប៊ូសទៅបង្ហាត់បង្រៀនធម៌សំដែងធម៌ទៅញាតិញោមជ្រះថ្លាមកថ្វាយបង្គំបូជាដោយអមិស័កអីទេបានរបស់ហ្នឹងក៏ជូនទំនុកបំរុងគាត់ទៅហ្នឹងហើយអញ្ចឹងបានថាពេលខ្លះទៀតយើងចេះតែអង្គុយអន់ចិត្តខ្លួនឯងមិនទៅអន់ចិត្តទេត្រូវចាំណានៅពេលណាដែលយើងជួបអ្នកដែលវារឹករឹងត្អឹងមើលងាយយើងជាដើម សូមកំណត់ដឹងថាអាត្មាអញត្រូវទទួលសោយផលនៃកម្មចាស់ហើយបុគ្គលនេះនឹងទទួលរងនៅផលនៃកម្មថ្មីគិតតែប៉ុណ្្នឹងទៅសប់ឡើងធូរតែមិនតែងាយគិតធូរណាសងៃនឹងគិតឲ្យតឹងទៅតឹងទៅហ្នឹងហើយចេះមួយចុះពីរខ្ញុំគិតអញ្ចឹងដែរតែអូតែឲ្យទុកទៀតណាមិនបាននៅសុកទេអញ្ចឹងអ្នកដែលវារឹកនឹងមានវារឹកខ្ពស់ខ្លាំងពេកវាចោះវាឡើងប៉ះចំគេអ្នកធំគ្រោះថ្នាក់វិន័យទៀតអត់បានទេយូរកាលពេលខ្លះអាងបាក់អាងពុអាងខ្សែអាងខ្នងអញណាអ៊ំអញអាចយកដំណាពូអញអុកញ៉ាណាឪអញចេះឪអញចោះកុំយកអារឿងនោះមកដាក់ពូមិនមែនជាយើងឯណាបើយើងផ្កាយបើយើងអាចយកដំបើយើងអុកញ៉ាបើយើងជំទាវអាហ្នឹងវាក្រន់បើបន្តិចតែអាត្មាឃើញអ្នកមានដល់ច្រើនមួយចំនួនបើជួបមែនទែនដាក់ខ្លួនហ្នឹងគេសិក្សាធម៌គេរៀនសូត្រណាខ្ពស់តែដាក់ខ្លួនអត់ចេះប្រកាន់រឹកពីអីច្រើនទេណាបានរៀនសូត្រធម៌ដោយភរិយារបស់ថ្នាក់ដឹកនាំយើងប្រមុខរាជរដ្ឋាភិបាលឃើញលោកជំទាវស្មើហើយធ្វើបន់ធ្វើទៀនអញ្ចឹងហើយដូចលោកជំទាវសួនសុភីសសុខាអីជាដើមធ្វើបន់ធ្វើទៀនអូបន់តាណាក៏មានមកគាត់ដែរឃើញទេស្មើហើយទៅងាយមានអ្នកមានណាដែលចិត្តតលាអញ្ចឹងខ្ពស់ទ្រព្យសម្បត្តិក៏មានឋានៈបន់ស័ក្តិក៏មានហើយទៅងាយចិត្តតលាអញ្ចឹងពីណាងាយទេហើយដូចលោកជំទាវសេងសុខុមអីជាដើមអាត្មាចេះគិតថាគាត់តែមិនដែលស្ដាប់អាត្មាទេដល់អញ្ចឹងគាត់ស្ដាប់អាត្មាគាត់ជ្រះថ្លាថ្ងៃគូកំណត់មកអញ្ចឹងទៅគាត់បានធ្វើទៀនធ្វើអីអញ្ចឹងទៅអាហ្នឹងអញ្ចឹងណានឹងចង់បញ្ជាក់អញ្ចឹងនៅពេលណាដែលយើងចាប់ដើមវាយរឹកមនុស្សខ្ពស់ប៉ុណ្ណាក៏ថោកដែរតែចេះផ្ដើមវារឹកមានប៉ុណ្ណាក៏អត់ដែរតែមនុស្សដែលក្របំផុតរៀនបានតិចតែមានសុជីវធម៌ចេះដាក់ខ្លួនចេះគោរពអ្នកមានឋានៈខ្ពស់ជាងខ្លួនវ័យចាស់ជាងខ្លួនផ្ដល់តម្លៃឲ្យមនុស្សនៅជុំវិញខ្លួនណាអូអាហ្នឹងចម្រើនណាស់តែហ៊ានតែវារឹកជាងការខ្លួនឯងអត់ទេតែអាងខ្នងមិនដឹងខ្នងតសក្រាក់ក៏មិនដឹងខ្នងបេងក៏មិនដឹងវាអាងតែខ្នងណាដល់អញ្ចឹងទៅវារឹករឹងត្អឹងបដៅណែនាំមិនបានទេមានតែខ្លះរឹងត្អឹងវារឹកហើយយើងឃើញខុសយើងចង់ទៅប្រាប់អត់បានទេអញ្ចឹងបានអាត្មាចេះតែនឹកឃើញខ្លួនឯងណាមានទូនាទីជាគ្រូសូត្រក៏ដោយវិន័យធម៌ក៏ដោយត្រូវតែទទួលពាក្យស្ថាបនាពីខាងក្រោមនិយាយមែនទេទៅអាត្មាតាំងពីដើមមកថាជាការលើកបន្តិចទៅចាស់តែជាបទពិសោធន៍ដែលធ្លាប់មានតើបីអាត្មាអ្នកទេសនាគេស្គាល់អីហោហាយប៉ុណ្ណឹងក៏ដោយបើអាត្មាមិនចេះអាត្មាស៊ូហើយសាមណេរក៏ដោយឲ្យតែសាមណេរគេចេះចាំច្រើនហើយយើងវាភ្លេចវាស្មើនឹងសូន្យហើយកុំប្រើពាក្យភ្លេចតែភ្លេចស្មើនឹងអត់ចេះដែរតើអត់ទេបងអញ្ចឹងសាកស៊ូគេភ្លាមបានសប្រមចារីអាត្មាលោកតសើអាត្មាមួយតសើត្រង់ថាលោកតហើយហើយតែទៅហៅពួកនឹងភ្លាមមើលអត់ទេញោមស្ដាប់បានតែអាត្មានេះអត់ស្រួលទេដូចទៅចែអញ្ចឹងលោកថាលោកគិតថាលោកផនទេលោកទេសនាអីអញ្ចឹងហើយអ្នកទេសនាអីអញ្ចឹងគេស្គាល់ច្រើនអញ្ចឹងប្រហែលលោកវីរឹកអត់លោកថាឆ្ងល់អីគេស៊ូឲ្យតែអាត្មាអត់ចេះចុះបើយើងអត់ចេះហើយយើងមិនស៊ូគេហើយទៅទេសនាតាមអាកំណត់ខ្លួនឯងវាមិននាំគេឡប់អស់ទៅហើយអាខ្លួនឯងឡប់បាននាំគេឡប់តាមក្រោយបានទេណាអាហ្នឹងហានិភ័យមែនតើហើយមានខ្លះរឹងត្អឹងមើលងាយសាច់ញាតខ្លួនឯងមិនឲ្យតម្លៃហើយយូរកាលពេលខ្លះអាគេនោះគេក្រមែនពិតប៉ុន្តែគេមិនមែនសិតតែមកសុំយើងទេត្រូវចាំអញ្ចឹងយើងមានក៏ដោយកុំចេះតែមានកំណត់អវិជ្ជមានថាអញតែមានប៉ុណ្ណេះលក់ដីបានប៉ុណ្ណេះធ្វើអាជីវកម្មទៅជួញដូរបានច្រើនប៉ុណ្ណេះអញ្ចឹងអត់ហ៊ានរាប់គេនោះឡាច់ គេមកខ្ចីលុយមិនចឹងទេមិនមែនអ្នកក្រសតែលហេមលហាមអត់ឃ្លានទៅខ្ចីលុយគេចឹងទេអ្នកក្រខ្លះថ្លៃថ្នូរជាងអ្នកមានមួយចំនួនទៀតផងចឹងមែនទេបងហ្នឹងហើយទោះបីអញមានប៉ុណ្ណាក៏អញមិនដែលសុំបាយស៊ីឃើញទេហ្នឹងចឹងអញ្ចឹងការវារឹករឹងត្អឹងមើលងាយសាច់ញាតិអីនេះណាអាហ្នឹងជាហេតុនាំឲ្យបាននៅសេចក្តីវិន័យហើយពេលខ្លះអត់ចូលចិត្តរាប់ញាតិទេអាតម្លើងរឹករឹងត្អឹងមើលងាយញាតិអីជាដើមហ្នឹងណានៅពេលដែលមានអាសន្នកើតឡើងអ្នកនៅពេញអ្នកនៅអាមេរិកមកជួយឬក៏អ្នកនៅចិត្តមកជួយអ្នកនៅចិត្តមកជួយតែបើយើងនៅចិត្តគេហើយវារឹករឹងត្អឹងមើលងាយគេអញ្ចេះមួយចុះពីរត្រូវចាំពេលដែលមានបញ្ហាគ្មានអ្នកណាគេជួយយើងទេសេដ្ឋីក៏នៅខ្វះអំបែងដែរប្រចាំកន្លែងទៅហ្នឹងហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងទី9ក្បាត់ប្តីប្រពន្ធណែបណ្ដាញសង្គមឥឡូវសប្តាហ៍ថ្ងៃសម្បូរសួរថាម៉េចបានក្បាត់ប្តីក្បាត់ប្រពន្ធខ្លួនឯងម៉េចបានអញ្ចឹងថាវាមកពីមនុស្សវាមិនចេះគ្រប់តោះណាមនុស្សវាមិនចេះគ្រប់ហើយក្បាត់ប្តីហ្នឹងណាមនុស្សវាមិនចេះគ្រប់បានចេះក្បាត់ប្រពន្ធហ្នឹងឯងហើយយើងបន្ទោសមិនដូចអាត្មាថាម្សិលមិញអញ្ចឹងអូយទៅបន្ទោសអ្នកនេះទៅបន្ទោសអ្នកនោះបន្ទោសអូយបន្ទោសថាកុំបន្ទោសកុំបន្ទោសនាងជនទី3មកបន្ទោសអាជនទី2នេះមែនទេបើអាទី2ហ្នឹងវាមិនហឹកហឹកគេទេឯនោះដៃហកមកបានណាឃើញទេឧទាហរណ៍អឺមនុស្សស្អាតប៉ុណ្ណាក៏ដោយតែបើយើងគ្រប់គ្រាន់លេងចង់បានលេងត្រូវការមកហើយសប្តាហ៍ថ្ងៃលើតែផ្សាយលើបណ្ដាញសង្គមហ្នឹងពេលខ្លះវាអូសទៅឃើញដល់អូសទៅឃើញមើលទៅរឿងនេះរឿងមិនគ្រប់នឹងទៅហ្មងអាប្តីក៏មិនគ្រប់នាងប្រពន្ធក៏មិនគ្រប់ជាពិសេសអាបណ្ដាញសង្គមនឹងឆាតឡើងឆាតចុះបងប្អូនធัวឡើងបងប្អូនធัวចុះនឹងឯងដោយណាឆ្ងាយនេះរឿងនិយាយឲ្យចំថាមកពីចិត្តមិនមាននៅសន្តោសៈមិនមានដល់ការសន្តោសមិនមានចេះអប់រំចិត្តឲ្យបានគ្រប់គ្រាន់បានវាចេះតែចន្លោះចេះតែខ្វះខាតជារៀងរហូតហើយយើងបន្ទោសថាម៉េចអានេះមកពីមិនបានអប់រំចិត្តណាអ្នករៀនធម៌ក៏នៅទៅខូចហើយអ្នកខ្លះមកបោកបាច់ប្រាប់អាត្មាអូនាងនឹងរៀនធម៌ចេះមួយជាពីរតែវាមកយកប្តីកណាបានអាត្មាថាទេបន្ទោសប្តីខ្ញុំឯងហ៎បន្ទោសអីនាងនឹងទៅបីនាងនឹងយ៉ាងណាយ៉ាងណីក៏ដែរឧទាហរណ៍ថាយើងពិសាអាហារឆ្អែតហើយហើយគេទៅហុចឲ្យមកទៀតយើងឆ្អែតហើយយើងពិសាបានទៀតអត់អត់ទេវាឆ្អែតណាវាគ្រប់គ្រាន់ណាហើយយកមនុស្សនោះវាមិនគ្រប់គ្រាន់មកពីអានេះវាមិនគ្រប់គ្រាន់ដែរបាននាងទី3វាមកឆោតឱកាសបាននោះគាត់ទៅឆោតទៅឆោតទៅធីមប្រពន្ធដើមអាហ្នឹងអញ្ចឹងអារឿងផិតក្បាត់ហ្នឹងវិន័យហ្នឹងឯងវិន័យបែកបាក់គ្រួសារព្រោះជនទី3ជួកាលកំពុងតែនៅក្រមិនសូវមានទ្រព្យសម្បត្តិអីជាដើមណាអូល្អកល្អឿនណាស្មោះត្រង់ណាដល់តែចាប់ផ្ដើមរកស៊ីមានលុយមានកាក់មានទ្រព្យសម្បត្តិចេះខូចទៅមកចេះខូចហើយប្រពន្ធទឹកភ្នែកអូជួបគ្រោះនិយាយពីត្រូវក្រំគ្រាចិត្តនិយាយពីសក់ជ្រុះឯងទាំងកបងទាំងកបងទាំងកបងដោយសារប្តីវាខូចបានអាត្មាថាទៅស្ដាយអីអាប្តីខូចនោះគូរក្សាខ្លួនឯងណែត្រូវចាំយើងអត់បាយអត់ទឹកកើតទុកដោយសារតែមនុស្សវាខូចមនុស្សវាក្បត់វាគ្មានតម្លៃអីទេចុះបើដល់តែគេក្បត់ហើយយើងព្យាយាមស្រឡាញ់ខ្លួនឯងទៅរក្សាខ្លួនឯងឲ្យមានតម្លៃទៅកុំព្យាយាមហក់ទៅតាមតែគូព្យាយាមធ្វើខ្លួនឲ្យគេមករកតោះនេះបងហ្នឹងហើយចេះដឹងរឿងច្រើននេះលោកហ្នឹងអញ្ចឹងអារឿងក្បាត់ប្តីក្បាត់ប្រពន្ធហ្នឹងអាហ្នឹងវាមានក្នុងសង្គមវាមានលោកនឹងអញ្ចឹងហើយយើងទៅហាមប្រាមអីមិនបានទេប៉ុន្តែរឿងក្នុងលោកវត្ថុជនវាអញ្ចឹងណាទោសរបស់កិលេសវាមានអញ្ចឹងក្បាត់ប្តីក្បាត់ប្រពន្ធទៅចេះមួយចេះពីរទៅហ្នឹងឯងហើយទី10ចាស់មានប្រពន្ធក្មេងអូអាហ្នឹងគ្រោះថ្នាក់មែនតើចាស់មានប្រពន្ធក្មេងត្រូវចាំណាមានប្រពន្ធក្មេងដេកស្កប់ទេនឹងចេះតែអង្គុយសម័លសម័យទៅមិនដឹងគេទៅណាមិនដឹងគេទៅណីឯងវាចាស់ផងគេវាក្មេងណាកើតនៅការភ័យព្រួយចឹងទៅអាហ្នឹងក៏វាអ្នកដែរឆាប់ងាប់លឿនឆាប់ងាប់លឿនវាអត់ល្ងុយមកយប់មកយប់ណាដល់ទៅពេល អាមិនទាន់បានភរិយាក្មេងមិនទាន់បានប្រពន្ធក្មេងមើលទៅសាច់ផលធម្មតាដូចតែគេដូចតែឯងអញ្ចឹងណាដល់តែពេលមានប្រពន្ធក្មេងដេកមិនលក់គេស្អាតអញ្ចឹងគេក្មេងអញ្ចឹងជួនកាលឃើញអាកំឡោះណាជួនកាលគ្នារាប់អានធម្មតាក៏ចេះតែប្រច័ណ្ឌដូចតាជូជក់អញ្ចឹងអូតាជូជក់អត់បានទេអាកំឡោះក្មេងៗណាមកចិត្តប្រពន្ធរបស់មកចិត្តនាងអមិតធីតាតាជូជក់នោះខឹងជេតេះឌីលនាងអមិតធីតានឹងមែនតើអូយក្រៃលែកណាស់អាហ្នឹងការប្រច័ណ្ឌណាការប្រច័ណ្ឌហើយត្រៀមទៅតាប្តីដេកមិនសើប្រពន្ធក៏ដេកមិនស្រួលដែរគេតែបង្កើតរឿងឲ្យឃាតករសប្តាហ៍ថ្ងៃប្តីប្រពន្ធដែលចាក់សម្លាប់គ្នាគឺអារឿងស្មានអារឿងស្មានខុសអត់ទុកចិត្តឲ្យស្មានតិចអញ្ចេះទៅតិចអញ្ចេះទៅហើយនឹងអាមានក្បាលមួយទៅជីកពីរទៅជីកវិសជីកវិស្រាលអូអានឹងក៏គ្រោះថ្នាក់ដែរជួនកាលគ្នានៅមិនអីផងចេះតែបោកបាច់រឹងគិតឡើងគិតចោះកើតជំងឺរោគចិត្តណាចោលថាប្រពន្ធនឹងចេះមួយចេះពីរក៏ចាប់ដើមសម្លាប់បណ្ដោយហើយវាត្រូវនឹងប្តីខ្លះវាទៅជីកវិសទៅជីកវិស្រាលពេកចឹងបានស្ត្រីគេឲ្យពាក់កវលពាក់អីហ្នឹងតាមកំណត់អាត្មាឲ្យវាចាំហើយឲ្យវាធ្ងន់ទៅជីកបន្តិចផងកុំចេះតែលឺគេហើយស្រាលហឺហាណែជួនកាលមាត់អ្នកដតីពេលដែលយើងស្ដាប់ហើយយើងបន្ទុកក្នុងចិត្តកាន់យកពាក្យរបស់គេអាក្រក់ៗហ្នឹងដោយក្របបីបរមាណូចឹងដូចជាតិពុលចឹងណាចឹងបានអាត្មាអ្នកណាមកខ្សឹបប្រាប់រឿងអីជាមួយពីហួយបានហើយប៉ុណ្្នឹងហើយហេគេនិយាយអាក្រក់ពីបងហើយគេនិយាយទៅអាត្មាហ្នឹងវាសម្បូររឿងឲ្យគេនិយាយហើយគេនិយាយទៅហើយបើគេចង់និយាយហើយគេនិយាយហើយគ្មានវិធីសាស្ត្រទៅទប់មាត់គេបានទេយើងអាចមានវិធានការប្រាប់គេថាបើនៅតែអញ្ចឹងទៀតណាខ្ញុំនឹងប្តឹងអ្នកឯងពីមុខយើងគេអត់និយាយទេតែតែជួបគ្នាជីបអូជីបអូទៀតហើយណាយើងដឹងគេនិយាយថាម៉េចដល់ពេលថាមិននិយាយដើមខ្ញុំម៉េចអើនិយាយដើមណាណាប៉ោតាហើយលឺលឺថាម៉េចលឺលឺថាម៉េចហេខ្ញុំលឺជីបអូជីបអូណាឲ្យតែជីបអូនិយាយដើមហើយមែនហ្នឹងអញ្ចឹងរឹងចាស់បានប្រពន្ធក្មេងប្រពន្ធក្មេងក៏ដោយប្តីក្មេងក៏ដោយវិនិច្ឆ័យទាំងអស់ចាស់ហើយមកងងងក់គេលេងក្បាលចោលអាហ្នឹងសរឹងវិនិច្ឆ័យហើយជួនកាលពេលខ្លះសុខចិត្តប្តីក្មេងសុខចិត្តបានប្រពន្ធក្មេងចោលវត្តចោលវាចាស់ហើយនៅតែមិនទាន់ចាស់វានៅស្ទាវហើយមនុស្សចាស់មកជ្រួញហើយទៅខំប្រឹងធ្វើស្ទាវនឹងគេវាទៅស្អាតអីមែនណាឆ្លោះកញ្ចក់មកដូចបិសាចសក់ក៏ស្កូវភ្នែកក៏រុំមុខចើមក៏ជ្រួញថ្មិញក៏បាក់ហើយមនុស្សចាស់នេះមិនមែនទេទៅមិនមែនក្លិនដូចក្មេងទេណាមនុស្សចាស់មានក្លិនមិនល្អទេណារៀងធំក្លិនខ្លួននៅថាពិសាបារីផងដើរទៅចិត្តហ្នឹងអូយធំតែអាបារីហ្នឹងបើថាស្រាផងល្មុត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 ហ្នឹងអញ្ចឹងអញ្ចឹងមិនថាមនុស្សចាស់ជាប្រុសជាស្រីទេឲ្យតែបានប្រពន្ធក្មេងឬប្តីក្មេងវិន័យដូចគ្នាដេកអត់លក់ដូចគ្នាហ្នឹងឆាប់ស្លាប់ហើយក៏ទៅប្រហើន11ការតាំងបរិសឬស្ត្រីអ្នកលេងខ្ជាខ្ជាយនេះមនុស្សណាបរិសណាស្ត្រីណាដែលជាអ្នកលេងខ្ជាខ្ជាឲ្យតាំងបរិសស្ត្រីហ្នឹងឲ្យធ្វើជាមេគ្រូសាអូលេងហ្មងឧទាហរណ៍ប្តីខំប្រឹងរទុកប្រពន្ធនៅផ្ទះឲ្យអ្នកទុកដាក់បឋមធាននៅក្នុងការទុកដាក់ទ្រព្យសម្បត្តិអានោះគិតតែវារឿងបាំងផ្លិតចាក់ខ្លាឃ្លោកចាក់អប៉ោងសក់ស្ពីងស្ពងពេញទៅហ្នឹងអាហ្នឹងរឿងហ្នឹងរឿងការតាំងឬបរិសស្ត្រីឲ្យបរិសឬស្ត្រីអ្នកដែលលេងខ្ជិះខ្ជាយចូលចិត្តលេងលបែងចូលចិត្តដើរលេងខ្លះអត់ទៅចិត្តដើរលេងទេចូលចិត្តផឹកស៊ីខ្លះអត់ទៅចិត្តផឹកស៊ីទេតែចូលចិត្តលបែងណែឃើញទេអាហ្នឹងក៏វិនិច្ឆ័យដែរអញ្ចឹងការដែលយើងតាំងនៅបរិសស្ត្រីអ្នកលេងខ្ជិះខ្ជាយនឹងឯងមកធ្វើជាអ្នកដឹកនាំអីដើមអន្តរធានថ្នាក់ដឹកនាំក៏ដោយក្នុងទីណាទីណាមេគ្រូសាក៏ដោយមេគ្រូសានឹងឯងឲ្យធ្វើជាមេគេហើយជួនកាលពេលខ្លះលុយអត់សល់គិតតែនេះតិចគិតតែនោះតិចចឹងទៅអាហ្នឹងអញ្ចឹងទី12កើតតកូលជាស្ដេចប្រាថ្នាជាក្សត្រហ្នឹងឯងខ្លួនឯងវាកើតក្នុងតកូលជាក្សត្រប៉ុន្តែប្រាថ្នាចង់ធ្វើជាស្ដេចត្រកូលជាក្សត្រវាត្រូវតែសាច់ញាតិទេតែបើចង់ធ្វើជាក្សត្រវិនិច្ឆ័យហើយมันអាចទៅរួចទេខ្សែស្ដេចត្រូវតែបរិសុទ្ធដោយវងត្រកូលតោះនេះបងហ្នឹងឯងมันអាចជួនកាលពេលខ្លះឧទាហរណ៍ថាពេលខ្លះតាក់ទងទៅត្រង់កន្លែងទៅនឹង ត្រូវចាំថារឿងតកូលស្ដាច់នេះគេយកតែអ្នកស្ដាច់តកូលស្ដាច់ពិតពិតហ្មងត្រឹមអីធម្មតាធម្មតាអីត្រឹមតែជាស្រីបំរើបានទៅចេះមួយជាពីរជាមួយស្ដាច់ហើយមានកូនមានចៅមកអីជាដើមហ្នឹងគេមិនឲ្យធ្វើស្ដាច់ទេតកូលជាអ្នកបំរើអញ្ចឹងពូជស្ដាច់ពូជខ្ពង់ខ្ពស់ពូជបរិសុទ្ធអាហ្នឹងអញ្ចឹងអាត្មានឹងបញ្យលលំអិតសេចក្តីនឹងក្នុងថ្ងៃស្អែកអាសំទោសអត់ទេទេទេមិនបានទេអញ្ចឹងថ្ងៃស្អែកទី21 22 21 22អត់រៀនទេ23យើងសិក្សាធម្មតាបងទេ23ដល់មកតន់អត់ទេណា23នៅឆា23មួយទៀតទៅមិនឲ្យសៅម៉ោងចិត្តអញ្ចឹង21 22 23 3ថ្ងៃហ្នឹងគឺយើងសម្រាប់បងអនុមោទនីទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លាំងផ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអនុមោទនី។